សួស្តីអ្នកនេះបាទនេះសំបុកសัตว์មេអំបៅចាស់ហើយតែកន្លែងនោះគឺសំបុកថ្មីដែលវាទំធ្វើកន្លែងកុំហៀននោះហើយតែកន្លែងនោះបងប្អូនមើលទៅឃើញកន្លែងនោះគឺសំបុកវាដែលវាធ្វើវាពងពង3ហើយសំបុកវាគឺជិតៗគ្នាមែនតើបងប្អូនគឺជិតៗគ្នាមែនតើបងប្អូនឃើញនេះមួយសំបុកហើយកន្លែងកុំហៀនអាទូចទូចនេះគ្នាយើងមើលទៅឃើញនោះមួយសំបុកហើយកន្លែងនោះមួយសំបុកអូខេឥឡូវយើងទៅមើលសំបុកអាកន្លែងវាពងសិននេះបងប្អូនតោះគ្នាបាទនេះសំបុកវាពងមិនមើលឃើញទេចូលអញ្ញឹមស៊ូមទៅនេះឃើញពងបងប្អូនអាកន្លែងហ្នឹងគឺកន្លែងសំបុកវាពងហើយកន្លែងសំបុកវាពងហើយអាកន្លែងនោះអាសំបុកវាសាមុនអានេះកន្លែងមើលទៅឃើញហ្នឹងសំបុកវាសាមុនហើយអាកន្លែងកុំងៀសនេះសំបុកវាទៅធ្វើសំបុកវាទៅធ្វើហើយចង់និយាយថាសំបុកសัตว์ហ្នឹងពងវាមានតែ3ទេគ្នាយើងអាសាមុនខ្ញុំថាពងវាមាន4មានអីយ៉ាងណាកូនវាមាន4មានអីយ៉ាងតើតែគ្នាយើងឃើញអត់នេះមានតែ3ទេផាយជិះមើលមិនឃើញទេ3ហើយសัตว์ហ្នឹងគឺវាធ្វើសំបុកជិតគ្នាខ្លាំងមែនតើគ្នាយើងយើងបងខ្ញុំវាធ្វើសំបុកជិតគ្នាខ្លាំងមែនតើសំបុកវានៅជិតគ្នាដល់3សំបុកឡើងគៀកគ្នាហ្មងហើយសំបុកវាប្រប៉ុណ្ណឹងគ្នាយើងមើលឲ្យស្អុយមើលឃើញនេះបើដើរជន់ខ្ញុំដើរជន់ប្រហែលដងឯតាសំបុកសัตว์ហ្នឹងខ្ញុំដើរជន់ប្រហែលដងគ្នាយើងមើលមានដឹងថាសំបុកអីហើយបើឆ្មៅខ្ពស់ជាងសំបុកទៀតហ្នឹងហើយមើលមិនដឹងថាសំបុកហើយសំបុកប្រភេទសัตว์នេះខ្ញុំថាវាអត់ចេះដាក់លើដើមឈើទេក៏តែអញ្ចឹងឃើញវាដាក់លើដើមឈើមែនគ្នាយើងឃើញដាក់លើម៉េចស្័យម៉េចអីអញ្ចឹងណាហើយពីមុនមកខ្ញុំអត់ស្គាល់ដាក់ឃើញវាដាក់លើដើមឈើទេឃើញតែវាដាក់លើបង្គោលភ្លើងបង្គោលអីអញ្ចឹងណាតែថ្ងៃនេះបានឃើញដាក់លើដើមឈើគ្នាយើងដាក់លើបង្គោលស្័យហើយមេវាកំពុងអាយុមគ្នាយើងមេវាកំពុងអាយុមគឺអត់មានអីថតទេគ្នាយើងមានប៉ុណ្្នឹងទេហើយកូនវាអាសាមុនហ្នឹងគឺហើរចេញពីសំបុកអស់ហើយអាសាមុនកូនវានៅកន្លែងដែលខ្ញុំចំណាំថតឲ្យគ្នាយើងមើលហ្នឹងគឺកូនវាហើរចេញពីសំបុកអស់ហើយហើយនៅតែមួយសំបុកនេះអត់ទាន់ញាស់ទេទៅតែក្រាបទេគ្នាយើងពងបាន3ហើយហើយឥឡូវយើងទៅមើលមួយសំបុកទៀតថាវាធ្វើទៅណាអញ្ចឹងណាកន្លែងកូននេះនេះអានេះកន្លែងកូននេះនេះតោះនេះគ្នាយើងសំបុកខុនតូវារៀបចំធ្វើទេនេះសំបុកខុនតូវារៀបចំធ្វើទេក៏តែវាអត់ទាន់ធ្វើទេសំបុកហ្នឹងខុនតូវារៀបចំធ្វើរៀបចំអីអញ្ចឹងណាយើងមិនដឹងវាអត់ទាន់ធ្វើហើយធ្វើអីទេគ្រាន់តែវាកំពុងតែរៀបចំកសាងផ្ទះវាទេគ្នាយើងខរៀបចំកសាងផ្ទះហើយអញ្ចឹងណាហើយយើងមិនដឹងវាធ្វើរកតែកន្លែងណាដែលវាកន្លែងណាដែលមានដីវាលដីអីអញ្ចឹងទេគ្នាយើងខ្លះវាធ្វើនៅតាមគុំស្មៅត្រោកថ្មអីអញ្ចឹងណាអានេះវាធ្វើនៅក្រោមគុំងៀសមួយហើយនោះគ្នាយើងណានេះខ្ញុំមើលឃើញនោះអាកន្លែងមេឃឈើនេះឈប់កន្លែងមកឈើណានេះវាគុណ2អញ្ចឹងវារៀងចិត្តដែរអញ្ចឹងហើយកន្លែងនេះ1នេះកន្លែងកុំងៀនេះ1ហើយកន្លែងនេះ1កន្លែងនោះ1ហើយកន្លែងនោះ1ទៀត3សំបុកជិតគ្នាជារួមទៅមេតែមកគូទេក៏ប៉ុន្តែវាចាប់កន្លែងជិតគ្នាអញ្ចឹងណាវាចាប់កន្លែងជិតគ្នាកន្លែងណាវានៅបានសុកវានៅកន្លែងហ្នឹងឯងគ្នាយើងអញ្ចឹងវីដេអូហ្នឹងមានប៉ុណ្្នឹងទេគ្នាយើងហើយជួបគ្នានៅវីដេអូក្រោយបាយបាយ